បាទហើយញ៉ាតក៏រួមជម្រាបសួរដល់ប្រិមិត្តដែលនិយមទស្សនារកការផ្សាយផ្ទាល់របស់អង្គភាពសាព័ត៌មាន và bằng coi miếng cá phía phá khăn mình tên đó là gồm lăng sầm mặt kết giờ khăn mình chơi và cho ăn ra công liêm liêm không đây rồi mệt và hai ni chỉ po làm miên bạn thăm để dương từ tour ban pi gồm lăng sầm mặt kết và dương ở đăng thay coi làm miên riêng ở vây pi từ vô ông tế bạn chiên từ đó và cá chua và cay kia bạn ni rồi mệt và ba hay là lấy ở bờ rạm mà nè ở thời ba là cầm láng mà tất cả ở vây khăn nào ba đấy về mình bông pi tờ bông lá dạng mạch đáy bông ba bông ba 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 ແລະມັນໄດ້ປະລິງຫນ້າຕົ້ນໃບຊີ້ຊົມໃຫ້ຈົ່ງຍັງອັດຍົນລະຫຼາຍຊົມຊື່ຕ້ອງຈຽງຕິດຕັ້ງຢູ່ໃດອັນນີ້ບໍ່ໄດ້ຍາກໄດ້ຍາມາແຊ່ຫາຍກົມມາຂ້າງຫນ້າບໍ່ໄດ້ຫນ້າມອງຄົນຕາຫນ້າບໍ່ໄດ້ຕະຫຼອດໃບມືຕະເມດໄປຫາຍບໍ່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 ບ
ลงมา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 ลง
បាទនេះឥឡូវត្រូវបាកម្លាំងសមត្ថកិច្ចខណ្ឌមានជ័យបាទធ្វើការខ្វាត់ខ្លួនយកទៅអតិកាឋានបាទនគរបាលខណ្ឌមានជ័យប្រិមត្តដោយយើងទទួលបានព័ត៌មានបឋមពីដវងហ្នឹងគឺបាទគាត់បាទបានផឹកស៊ីបាទនៅខាងក្នុងផ្ទះបាទហើយបន្ទាប់មកត្រូវបានកម្លាំងសមត្ថកិច្ចធ្វើការប្រាប់គាត់បាទឲ្យគាត់បំបែកគ្នាហើយម្ដងឲ្យប្រិមិត្តបាទហើយបន្ទាប់មកក៏មិនដឹងយ៉ាងម៉េចបាទបានជាបាទគាត់ស្វឹងប្រិមិត្តបាទស្វឹងទៅឆ្លួបប្រកែកគ្នាបាទទៅបកតាយបតាប់ហើយកម្លាំងសមត្ថកិច្ចបានមកជួយឃាត់បាទហើយតែបាយជាច្រអល់មុខសមត្ថកិច្ចទៀតបាទ
បាទពេលម្ដងនេះនេះជាទស្សនភាពបាននៅលើផ្លូវបាទ 3.61 ដែលនៅមុននេះបន្តិចគឺពេលម្ដងនេះបានជ្រាបហើយបាទគឺជាបាទករណីបាទឆ្លុះប្រកែកគ្នារហូតឈានដល់ពេលដែលខាងសមត្ថកិច្ចធ្វើការចុះមកអន្តរាគមន៍បាទគឺវាយបាទទាំងសមត្ថកិច្ចទៀតដែលឥឡូវនេះគឺបាទត្រូវបានសមត្ថកិច្ចខណ្ឌមានជ័យខួតបរោះបាទចំនួនម្នាក់ពីរនាក់មិញហ្នឹងទៅម្នាក់បាទម្នាក់មិញហ្នឹងទៅបាទប៉ុះបាទដើម្បីធ្វើការសាក់សួរ
ấy bà bộ giấy ní con chi nè room đầm nai chỉ mui phong đai mấy người tam ca bị chẹt ở bao khang sao mà tất cả các bạn bị chẹt tha cứ từ bốn lái cứ con khơi ba miền ca chulu bạc cay và tai và tao phun chân tay con có thua ca bà khoa thay đường an toàn công bà sập tại phim phim luôn thở bờ rõ khẳng lớn nữa thua ca cho on một khó năng thua ca vi phong bà mấy người khi tham ca bị chẹt ở bao sao mà tất cả bà lấy nhưng mà to tiết bà nhưng xạ su còn để chụp bà lùm ở tạm đâu bà ខ្ញុំក៏ខំហើយប្រហែលខ្ញុំមិនចង់ខ្ញុំទៅញ៉ាំអីអញ្ចឹងបាទគាត់មកហៅខ្ញុំបងសមត្ថកិច្ចមកវត្តធ្វើខ្ញុំគាត់ថាគេមកខ្ញុំបងសមត្ថកិច្ចបងបងជួយបច្ចៈពីដំបងរឿងរ៉ាវហ្នឹងយ៉ាងម៉េចដែរបងជួយបច្ចៈអឺអញ្ចឹងដំបងឡើយហ្នឹងខ្ញុំនៅយាមគោដៅ 5 5 គោចរនៅខាងមុខបិទខ្ទប់នោះបាទបាទបាទខ្ញុំក៏ឈរនៅគោដៅហ្នឹងក៏ខ្ញុំក្លែងមកខ្ញុំឃើញគាត់ជជែកជជែកគ្នាអញ្ចឹងណាខ្ញុំថាអាយ៉ាមានរឿងអីអញ្ចឹងបាទបាទបាទគាត់ប្រហែលអ្នកបងទៅជជែកគ្នាមិញ3នាក់បងមិញតែ3នាក់ផុសម៉ានស្រីម៉ានដែរបងមិញផុស1ស្រី2អឺផុសអឺផុស2ស្រី1ផុស2ស្រី1អើគាត់ទៅជជែកវិញនិយាយគ្នាអីដែរបងតំបងខ្ញុំអត់ដឹងដែរខ្ញុំអត់ដឹងដែរបាទគាត់ថាខ្ញុំមកដើម្បីបំបីគាត់ចូលផ្ទះដែរគាត់ចូលមុខខ្ញុំមកក៏លោតមកអញ្ចឹងបាទហើយយើងចូលមកអន្តរាគមគាត់លោតមកបាទបាយត្រូវបងហ្នឹងអត់ទេបតែបបគ្នាខ្ញុំបដួលគាត់អញ្ចឹងបាទគាត់ប្រហែលនេះលោតមករោរឿងបងម្នាក់ម្នាក់តែម្នាក់ទេណាបងណាអឺយើងចុះមកយើងនិយាយមួយគាត់ស្របួរតើបងនិយាយថាឲ្យគាត់បែកនេះចូលផ្ទះទៅព្រោះដល់ម៉ោង5គាត់ចោលគឺបាត់ម៉ោង5ម៉ោង10ហើយម៉ោង8មែនហើយគាត់នៅឆ្លួរបកាយគ្នាអត់ពាក់អាម៉ាស់ទៀតអូហើយស្ថានភាពគាត់មានដូចជាស្រវឹងដែរណាបងណាហើយយើងនិយាយមួយគាត់ស្របួរគាត់ស្រេស្លុតមកយើងភ្លាមគាត់ខកមកយើងហ្មងពេលនេះស្លុតហើយគាត់ច្អល់មកខ្ញុំអូស្លុតហើយច្អល់លោតមកយើងអូក្នុងនាមបងជាសមត្ថកិច្ចមួយរូបដែរបងមានបីជាការសំណពរដល់វិជីវរដ្ឋយើងទេបងអូខ្ញុំអត់មានអីទេគាត់ថាបងប្អូនកម្លាំងសមត្ថកិច្ចរបស់យើងគាត់ហត់ច្រើនហើយបាទបាទមកអាយ៉ាយើងឃើញបាទបងយល់ហើយថ្ងៃទាំងយប់តែម្ដងបាទហ្នឹងហើយគាត់ថាឲ្យគាត់គោរពតាមគោលការណ៍របស់គេទៅបានហ្នឹងបាទបងបាទអរគុណច្រើនបងអរគុណអរគុណបងសមត្ថកិច្ចបាទគាត់គឺបាននៅក្នុងហេតុការផ្ទាល់ឥឡូវយើងមកសាកសួរបងស្រីផ្ទាល់អធិស្ឋានបងស្រីបងជួយជម្រាបពីដំបូងតិចមករឿងរ៉ាវដែលបងមិញគាត់មានការឈ្លោះប្រកែកយ៉ាងអីអូឥឡូវខាងបាទខាងសមត្ថកិច្ចបាទនោះគាត់តបបាទតាមម្ដងបាទនេះបងស្រីនេះឮយើងទទួលបានថាគាត់ជាអ្នកនៅក្នុងហេតុការណ៍បាទនឹងដែរភ័យមិត្តបាទនេះបាទឥឡូវនេះបញ្ជូនគាត់ទៅសួរនាំបាទនិយាយទៅគាត់ទៅសួរនាំទេហើយមិញនឹងបរោះដែរលោកមកវាយបងខាងសមត្ថកិច្ចក៏ត្រូវបានយកទៅមិញនេះបងខាងអ្នកដែរបរមអ្នកនេះគឺត្រូវបានសមត្ថកិច្ចបាននាំទៅប៉ោះឲ្យដើម្បីធ្វើការសាកសួរផងដែរអានេះបាទលោកមេប៉ោះបឹងតពុន2គឺចុះមកអន្តរាគមបាទផ្ទាល់តែម្ដងនៅលើផ្លូវ371បាទគឺកោដៅបាទបំរាមគូចោបាទដែលអនុវត្តតាំងចាប់ពីម៉ោង8រហូតដល់ម៉ោង5ទៀបភ្លឺបាទបាទឥឡូវនេះមុននេះគឺបាទត្រូវបានបញ្ជូនទៅបាទប៉ោះឲ្យបាទហើយខាងសមត្ថកិច្ចយើងបាទយើងឃើញហើយពីដំបូងគាត់យកចិត្តទុកដាក់មែនតើគ្រាន់តែឃើញឆ្លួរបកាយភ្លាមគឺគាត់ចុះមកអន្តរាគមគាត់ចុះមកអន្តរាគមហើយបាយជាប្រជាពលរដ្ឋយើងដែលបងប្រុសមិញគាត់មិនព្រមស្ដាប់បាយជាលោតមកវាយទៅលើខាងសមត្ថកិច្ចវិញហើយមិញខាងសមត្ថកិច្ចលោកក៏បានបញ្ជាក់ដែរគាត់គ្រាន់តែចុះមកអន្តរាគមទេព្រោះតែពាក់ព័ន្ធជាមួយនឹងពីម៉ោង8យប់រហូតដល់ម៉ោង5ទៀបភ្លឺគឺមិនអនុញ្ញាតឲ្យមានបំរាគឺមិនឲ្យធ្វើការដាហើទេព្រោះតែបំរាមគូចររបស់បាទរដ្ឋាភិបាលបានធ្វើការប្រកាសហើយបាទគឺរហូតដល់ថ្ងៃ28ហើយនឹងបន្តរហូតដល់ថ្ងៃអធិស្ឋានថ្ងៃ28បាទឥឡូវនេះគឺទៅបាទបញ្ជូនទៅប៉ោះហើយហើយនេះហើយមានឧបករណ៍មានការផ្សព្វផ្សាយខ្លាំងមែនទែនលើផ្លូវ371បាទនៅក្នុងបាទសង្កាត់បឹងតពុនទី2ខណ្ឌមានជ័យរាជធានីភ្នំពេញបាទឥឡូវនេះអរគុណពេលវេលានេះដែលបានចូលទស្សនាការផ្សាយរបស់ក្រុមការងារ The Time News ហើយខ្ញុំបាទអិនជំមេរួមជាមួយនឹងបងប្អូនបុតបាទនឹងសូមបញ្ចប់បទការ live ត្រឹមនេះហើយព័ត៌មានលម្អិតយ៉ាងណាមិញយើងនឹងធ្វើការជំរាបជូនបន្តទៀតនៅលើផេកនឹងគេហទំព័ររបស់ The Time News ខ្ញុំបាទអិនជំមេបាទសិនជាមានកំហុសក៏ឆ្គងឬក៏ការនិយាយឆ្គងឆ្គងត្រង់ប្រការណាមួយមិនសមរម្យសូមពេលបងប្អូនមេត្តាខន្តីអភ័យទោសដល់លោកខ្ញុំបាទរួមជាមួយនឹងក្រុមការងារទាំងអស់អរគុណខ្ញុំបាទអិនជំមេសូមបញ្ចប់បទការ live ត្រឹមនេះអរគុណ